ឹងពេញហ្នឹងចា៎នៅពេញហ្នឹងម្ដងណាដល់ប៉ុនតង់ពីរចា៎នៅម្ដងគេបោះគេកង់ពីរចា៎អញ្ចឹងកូនចង់ដឹងថាតើបាត់ថ្ងៃនេះបើយើងមានប្រជិនប្រមាណឆ្នាំហ្នឹង72អូ72ឆ្នាំតាមទៅទីមកតបាត់បានណាស់ទាំងនេះហើយមកនោះបាត់មកពីណាដែរចា៎ចាមកពីមកសិនបាត់ជាពីជំងឺទៅស្បាត់គាត់ប្រឹងមកអ្នកឆ្លែកចាហើយមិនលើប្រធានចាកូនណាមកនិយាយបានជាពីជំងឺ 100% ទេតើមែនអត់និយាយនិយាយ 100% 100% មែនចាចិត្តកូនចាំដឹងថាមុនមកការប្រាប់ប្រសិនជាបាសិនចេះតើមកនិយាយមានបញ្ហាជំងឺអីខ្លះដែរមកនិយាយគឺច្រើនកូនឈឺលើធៀមហើយក្ពះពវៀនហើយក្បាលហើយរោគដូចជាយើងរោគស្រីណាដូចជាបូននៃកដៅចឹងគឺជាទាំងអស់ស្គមមានបញ្ហាដែរម៉េចវិញមានបញ្ហាមានដូចជាស្គមចឹងណាសុខស្បាយចាហើយដល់ពេលឡើងនេះនៅតិចតួចទេនៅទៅធ្វើសិលាខ្ញុំតិចតួចទេក្រៅពីនោះ 100% ទេចាអញ្ចឹងគឺថាតាមអ្វីដែលមកយាយរៀបរាប់អ្វីមកនេះគឺគាត់មានជំងឺ5មុខមែនទេបាទបាទបងនេះចា5មុខចាអញ្ចឹងគឺថាមុនប្រាប់ថាបើសិនជាបានសិរិជ័យមកយាយធ្លាប់បានទៅពេទ្យអីថតមើលក៏ព្យាបាលអត់មកយាយមកទៅតែទៅបាទនេះតផ្ទាល់ទៅនៅចិត្តគួរស្ម័យណាចាមកស្គាល់ស្គាល់ក្រោមតាមួយទេគួរបិទការណាស់ចាចាមកនិយាយទៅម្ល៉េះដុកទ័រហ្នឹងអាដុកទ័រហ្នឹងជាបាក់និយាយចាបងទៅជាក្មួយចាអញ្ចឹងពេលដែលឲ្យដុកទ័រហ្នឹងក៏ជាបាក់តាគាត់មានវិធីសាស្ត្រដើម្បីជាបាក់និយាយនិយាយបតោក្រោមឲ្យហើយចាក់ឆ្នាំហើយម៉ាយថាបតោពីរឲ្យហើយដល់គេរួចហើយចាក់ឆ្នាំឲ្យពីរជុលសេនតៃតោហើយពី4 5ថ្ងៃហ្នឹងមើលទៅដូចជាអត់ស្គាល់ក៏ខ្ញុំកោសយកមកស៊ីអូចាចាំមកឲ្យថាទៅពេទ្យជួសរោផងចាក់ណាស់ផងដេកណាស់ផងយ៉ាពេល4 5ថ្ងៃនេះគឺអត់មានអារម្មណ៍ថាខ្លួនស្អាតអីកន្លែងណាស់ខ្លះសោះចាហើយទីបំផុតដោយសារពេលមកយាយនេះអត់តស្បាក់ធូរអីអីជំងឺអញ្ចឹងកូនក៏សម្រេចចិត្តនាំមកយាយមកប្រើប្រាស់ម៉ាស៊ីននៅមជ្ឈមណ្ឌលនីវងនេះតែម្ដងមកយាយចាហើយដំបូងយ៉ាងពេកបានទីកូនសម្រេចចិត្តនាំមកយាយមកប្រើប្រាស់ម៉ាស៊ីននៅមជ្ឈមណ្ឌលនីវងនេះមកយាយខ្ញុំក្នុងវត្តណៅមុនអូចាវត្តណៅមុនអីគាត់ខ្ញុំក៏យកណៅហ្នឹងចាំមកតែថាកូនអាយីនឹងមកប្រាប់ប្រាប់ម៉ាស៊ីនចានៅមជ្ឈមណ្ឌលនៃវងនេះមុនមកអាយីហើយធ្វើអត្តសុខភាពគាត់នឹងល្អប្រសើរទៅគាត់ក៏បានជួយមកអាយីចាថាមកអាយីផងជាមួយគាត់ប្រាប់ប្រាប់ម៉ាស៊ីននៅទីនេះក៏ម្ដងចាអញ្ចឹងពេលដែរមកអាយីប្រាប់ប្រាប់ម៉ាស៊ីនជាបាសិលជេមចាមុននឹងបានជាពីជំងឺនេះគាត់ទទួលរងនឹងការមានប្រតិកម្មរបស់អាយីមានកូនមានចាមានប្រតិកម្មតែពីរទេពីរនឹងខ្លាំងមែនទេគឺពេញជីវិតចាធ្វើទុកមកអាយីមិនដែរក្ពះវិលមុខពួតឆាច់ពួតពួតមកចាអត់ទេអត់ទៅញ៉ាំវិញទៅញ៉ាំវិញទៅអង្គុយមកតិចវិលមុខវិលមុខរត់ចូលទឹកណាចូលទៅពួតពួតហើយពួតទឹកទឹកបន្លាត់ខ្លាំងទឹកទឹកយើងរាជទៀតនិយាយថាជាតិផ្ទះនិយាយថាខ្លាំងពួតហើយពួតហើយទៀតដល់ពេលទឹកមកហើយវាអាចមានប្រះហ្នឹងប្រហែលតែ3ថ្ងៃទៅពលមួយខែបាត់យើងអត់មានចំណត់អត់ក៏បាត់ដែរ
អត់ប្រមាណចេះពេលណាខ្ញុំឈឺទៅម្ល៉េះដៃមួយស្រាប់6តងឯកទៅចេះតែនេះទៅនឹងតែអត់ហ៊ានដើរទៅណាថ្ងៃផងបើមកទៅពីចិនវិញទៅប្រទេសហ្នឹងអត់ឈឺអត់ទៅណាឲ្យថ្ងៃឲ្យយូរអីព្រោះកាលណានេះនេះគឺតែគឺបាត់ខ្លួនណាចាចិត្តតែមកហ៊ានដើរថ្ងៃប្រតិកម្មប្រៀបហ្នឹងចាប្រតិកម្មប្រៀបហ្នឹងប្រហែលថ្ងៃបាត់បាត់ទៅវិញទេវា3ថ្ងៃរបស់រៀនដល់7ខែប្រតិកម្មប្រៀបហ្នឹងគឺ3ថ្ងៃហើយបើសិនជាប្រតិកម្មរៀនហ្នឹងគឺរៀនដល់ទៅ1ខែចាអញ្ចឹងពេលដែលមានប្រតិកម្មខ្លាំងខ្លាចបើយើងមានការភ័យខ្លាចអត់មែនទេអូមិនចឹងកូនបានប្រាប់មួយថ្ងៃចាអ្នកថាមិនចឹងចាប់ផាត់មកកុំໃຊ້ហើយខ្លួនខ្ញុំហ្នឹងចឹងទៀតអាណានិយាយក៏អត់អស់កម្លាំងអីដែរបើនិយាយអត់ណោមសិនតាពីរបីដងដឹងថាយើងក៏អត់ខ្លួនដល់តែអត់អស់កម្លាំងចឹងក៏មករួចទៀតចាំទោះទីបកកម្មរៀកតារៀកដល់តាមប្រខែមែនក៏បើតាអត់មានធ្វើទុកមកយើងអត់កម្លាំងអីទេនិយាយណាចាណ៎អត់មានអស់កម្លាំងអីទេមកនិយាយមកហ្នឹងចាឲ្យមកប្រាប់ប្រសិននៅក្នុងហ្នឹងស្រេចទេក្នុងរមណីយវងនេះតាបានប្រមាណថ្ងៃប្រមាណខែបានចាប់ដើមមានប្រតិកម្មហ្នឹងទេហើយទី5ខែ5ខែបានខ្ញុំចាប់មានប្រតិកម្មណាពួកឯងយកមកតាំងពីខែ8 8ថ្ងៃ28ឆ្នាំ2009ណាមកឆ្នាំ2013ណា2013តែហើយដល់ពេលបានជាពីជំងឺច្រើនទៅមកឯងមានអារម្មណ៍ថាសុខចិត្តអត់សុខណាស់កូនអើយកូនកំតាមសិនខ្ញុំទៅហើយមានហើយទេអត់ទេអត់មែនឡើងអត់ដល់អត់រួចផងហ្នឹងកូនគ្រាឡើងហើយហ្នឹងខ្ញុំឡើងអត់និយាយកម្មហើយទៅទឹកមែនខ្ញុំអរខ្លាំងលើអីចឹងពួកឯងយើងវាមិនសាំងជាលុយណាអត់មានទៅត្រើនេះដឹងថានេះនឹងថាមើលមិនគ្រាន់កូនចូលមកនឹងធូរចាហើយដល់ពេលឥឡូវបានប្រាប់ប្រាប់ប្រសិនជាអីចឹងទៅសុខចិត្តចិត្តគិតថាប្រសិនជាបានសេរីចេះមិនដែរមកយាយសូនល្អណាស់ខ្ញុំល្អមានហើយសុខចិត្តទៀតបានជាសុខចិត្តមែនតើគឺថាមែនមិនខត់មែនជាមែនចាជាមែនអត់ទេព្រោះថ្ងៃមកដល់នេះចេះមកចេះមកទៅពួកអត់មានកម្មនេះអីចឹងចេះតែមកមកឲ្យវាស្រួលធូរតតទៀតណាកូនពួកឯងតែលោកយើងញ៉ាំអីអីទៅវាទុកថាវាមានជាតិទី2មានជាតិអីចឹងទៅឲ្យវាស្រួលខ្លួនទៅកុំឲ្យវាកើតឡើងវិញទៀតចាចឹងណាចាឲ្យវាកើតឡើងវិញទៀតគាត់ឈឺកាពះវាប្រហែលឆ្នាំហើយចាហើយចំពោះជាមួយកាពះចាកាពះមួយដៃហ្នឹងមានប្រហែលឆ្នាំអីមួយដៃកាពះហ្នឹងបើតាមទឹកទៅជាប់ចិត្ត20ឆ្នាំកាពះរបស់ពលានហ្នឹងទៅទៅវានៅវៀតណាមម្ដងណាអូទៅវាចាទៅវាកាពះអត់ទេពលានកាពះចាចាកាពះហ្នឹងយ៉ាប់ពេល20ឆ្នាំហើយហើយកាពះមួយដៃវិញយ៉ាប់ពេលប្រហែលឆ្នាំអីមួយដៃតែ6ឆ្នាំហើយពុំចេះចប់ទៅតែ6ឆ្នាំប្រហែលប៉ុណ្ណឹងប្រហែលទៅទៀតទៅទៅខ្ញុំមកកាន់ដែរណាពួកដល់នៅនេះវិញទៅឲ្យគេទៅទៅស្ទួយគេថាព្រះគាត់មុខក្បិតហ្នឹងមាន500ដែរដូចហើយនៅឆ្នាំនៅទីទៀតដល់ពេលនេះគោនឹងខាងបាច់ទេគោខ្ញុំនៅធ្វើតែវិញ្ញាណហ្នឹងថាដាក់យកទៅព្រះវិញ្ញាណចាទៅវិញ្ញាណទៅវិញ្ញាណចាហើយចានេះថាកាពះហើយពវៀនគឺការឡើងបាច់ចំណាយគ្នា
20ឆ្នាំដូចគ្នាចាចាតើប៉ុន្តែកាពះពូវៀនមកយាយនោះឆ្លងទៅដល់វៀតណាមហើយបានកាត់ពូវៀនចេញហើយចាកាត់ចេញហើយធ្វើឲ្យមកយាយនោះបណ្ដាលមកយាយពូវៀនឯងស្រួលដៃគឺតែកាត់ទៅស្រួលដៃនោះវាទុកឲ្យវាមើលបានខែជា10ឆ្នាំដែរបានតែឯងដល់ទៅ6ឆ្នាំបានតែណាបានចាប់ដើមនោះចាប់ដើមនោះពូនោះរឹងងចាស្រឹងរឹងឯងស្ទើរប្រាប់កូនប្រាប់ចាស់ហើយចឹងគេគាត់ព្រោះព្រោះទៅគាត់ព្រោះតែទៅណាទីទីខាងនេះទៅឲ្យកូនទៅយកមកតែទីកូនប៉ុណ្ណាចាចាបងប្អូនទាំងអស់គ្នាចាទីសាគាត់ជាប់បានទៅដល់វៀតណាមវេកកាត់ពូវៀនចេញចាវេកកាត់កណ្ដាលធូដែរឲ្យបានស្រេចទៅ9 7ឆ្នាំដែរនិយាយណោះចាបានចាប់ដាល់ធួយពុំមកយើងគឺរឹងចាបើចាប់យើងហើយគឺឈឺខ្លាំងតែម្ដងការគាត់ឈឺក្រពះហើយកាលពីមុនញ៉ាំអីអត់កើតខ្លះកាលពីមុនញ៉ាំអីគេខ្លះមកណាអីគេខ្លះអត់ញ៉ាំអីគេខ្លះអត់បានណោះកាលពីមុនណានិយាយរួមចេះពេលដែរមកនិយាយមានបញ្ហាឈឺក្រពះតាមមកនិយាយនឹងអ្វីទៅខុសបើគាត់ដែរមកនិយាយពិសាអត់បានសាទៅធ្វើក្រពះយើងអញ្ចឹងមានមហូបអីអត់ហូបហ្នឹងខ្ញុំអត់ហូបមកអូបបតិចតិចគាត់របស់សចាបងចាំចាឲ្យបងសនោះមានប្រែងៀតមានអីជាមួយអត់ហើយមានទឹកអីត្រីមានអីចឹងសាច់គោសាច់មន់អីអត់បានទេហូបអត់បានទេអត់បានសាច់ខ្ញុំអត់ត្រូវចូលតែទេចាខ្លាំងចាភាសាខ្លាំងមកសេតិចក៏ប៉ុន្តែចំពោះសាច់នោះគឺមិនអូតែម្ដងចាឥឡូវនេះឥឡូវអត់អីទេហូបបានចាឡើងហូបបានណាសាច់ចាតែអត់មានគោប្រសាច់គោពួកអីលើកធៀមមកខ្ញុំអត់ទៅធៀមគោទេណាសាច់គោចាហើយឆ្នាំអីទៅជាឈឺបាល់ឈឺអីមក28ថ្ងៃខ្ញុំលេបឆ្នាំទាំង28ឆ្នាំក្នុងមួយខែមួយខែខ្ញុំលេប28ថ្ងៃហើយហ្នឹងហើយដល់ពេលឥឡូវនេះឆ្នាំឈឺបាល់អត់ទេតែលេបមួយឆ្នាំយូរហើយណាស់អាចមកតែឆ្នាំបានអូយមិនពេញណាចាជាបងថាមកយាយគឺពិសាឆ្នាំរហូតចាប៉ុន្តែសិនអាចរបស់ថាឆ្នាំនេះប្រហែលខែប្រហែលឆ្នាំទៅអាចមិនអាចរបស់បានទេប៉ុន្តែដល់តែយូរខែឬឆ្នាំហើយចាចាស្រាប់ពេលឥឡូវបងតាមកម្មវិធីទៅបងជាចិត្តតាមការហូបចុកហើយការដល់មកឆ្នាំនេះទៀតអត់ទេឆ្នាំនៅតែលើកជាមួយទេតែខ្ញុំមិនទៀតប្រដែលចោលខ្ញុំនៅវិញដែរឡើងអត់ហើយឲ្យទុកបានម្ដងពេលណាដល់ជួរនេះគឺថាថ្ងៃទី2ដល់ចាំហើយចំពោះការហកចុកវិញតមុខមុនអត់ទេអត់ទេអត់មានតសាច់អីមិនដែរតែអត់ទៀតច្រើនដែរងោប្រងដែរល្អចាត្រូវហើយព្រោះឯងត្រូវចេះថែរក្សាសុខភាពខ្លួនឯងដែរចាបើសិនជាយើងថាពីមុនមកថតក៏ហកបាត់បានទេតែពេលឥឡូវហកបានគុំគុំអស់អស់ដៃចាតែហូបហ្មងហ្មងតិចតិចតិចចាមែននេះមកនិយាយចាចេះរក្សាបានជារក្សាបានបើសិនចឹងហើយបើនិយាយការចង់ឲ្យបានអត់តែគាត់មកការតាមសេចក្ដីនេះចាជាដូចមកនិយាយអត់និយាយចាំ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 មានពាក្យពេចន៍អីនិយាយចាចាំខ្ញុំជំរាបដល់បងប្អូនអស់ខ្ញុំឲ្យមកឲ្យទៀងរាល់ថ្ងៃដូចខ្ញុំចឹងសម្រាប់តែឆ្នាំនេះបើសិនជាខ្ញុំទៅពោសាក់ខ្ញុំឡើងទៅពោសាក់ហ្នឹងពូអូនពេញសិនទៅខ្ញុំឡើងនឹងនាំមកបបាក់ខ្ញុំនិយាយទៅទៅលេងហ្នឹងខ្ញុំឡើងនឹងរាល់ថ្ងៃចាចាំថ្ងៃជួយសាស់តែបងអូនខ្ញុំហៅមកតែចាខ្ញុំជាទៅខ្ញុំគ្រាន់ទៅទៅហៅអូនខ្ញុំមកតែណាចាអញ្ចឹងត្រូវមកអរថ្ងៃដូចខ្ញុំអញ្ចឹងបង្កើតខាងទីមករត់ថ្ងៃមិនដែរមកយាយមករត់ថ្ងៃស្គូលទៅជាយាយ
បាក់កាត់ពីទៀត100%មកណាខ្ញុំមកបបាក់សិនខ្ញុំមិនបានដល់ទេអត់បានធ្វើបងអូនទាំងអស់មែនបកាត់យ៉ាងណាអរគុណច្រើនចា៎ប៉ាមកអត់ទេមានបានលើគាត់និយាយអត់បានណាលើទេចា៎គាត់ថាគាត់ចាប់បានប្រាំតាមសិលជាបាសិលជាពីប្រហែលគាត់ទៅបាត់ទេចា៎ចា៎ទៅបាត់ទេចា៎សំខាន់គាត់និយាយចាប់គាត់ទេណាបាសចាទៅបាត់ទេគាត់បន្តថាគាត់មានចំណាងចា៎បាជួបប្រសិនកាយចា៎ដូចជាសិលជាបាសិលជានេះចូលឲ្យគាត់ប្រាទៅឥឡូវគឺជាពីជំនឿទទួលបានសុខភាពល្អហើយថែមទាំងបានជួយណែនាំចា៎បងប្អូនគាត់ឲ្យមកតែសិលនៅក្នុងមូលសិលជានៅមនីវងនេះទៀតចា៎ពេលចឹងល្អអីបានណាល្អអត់ចា៎ឲ្យបងល្អចឹងបងអត់ចង់ធ្វើដូចគាត់អត់បានណាចង់អត់ចូលអត់ចង់តែសង្ឃឹមថាចាំដូននេះគឺលោកសិតសាច់ចា៎ហើយចាំមានបងមកដែរចាំមកដល់បងគឺជាដូចគាត់ចឹងអត់ជាយើងដូចគាត់ណាបងមកចា៎ឥឡូវសុខតែដៃជួយ